អត់ទៅតូនហ្នឹងហើយដើរកំផ្លែតទេវាសោមកបានទេដល់គ្រូវិញវាជ្រូកពេកវាខ្លាច់ទៅទឹកជុំម៉ូតូចប់ជប់ពេកអត់ទៅមកវិញហ៎មុខនេះអឺមានតែទួលទេជីវិតយ៉ាសំបោឈើដួលអើយអូដើមសាឡាវស្អាតណាស់ញោមផ្លូវគឺថ្មភាពនៅក្នុងព្រៃសរុខវ័នចូលទៅមកជ្រៅអឺអរគុណញោមញាបទស្សនាមុនទៅតាមញោមញោមបាត់ចូលព្រៃតើទៅមុនទៅខ្វះជិះគឺយន់ហ្នឹងឯងញោមភ្លេចភ្លឹបភ្លឹបតនេះគឺមានប្រាសាទមួយតនេះតនេះមានប្រាសាទមួយនោះអូដើមសាឡាវខ្ញុំអើយនៅថ្ងៃនេះគឺថ្ងៃទី13ខែ9 2019ថាភាពជួបព្រៃអឺថ្ងៃនេះគឺញោមប្រុសស្រីទាំងអស់ដែលធ្វើការនៅឆ្ងាយឆ្ងាយកំពុងធ្វើនៅទៅស្រុក3បានបនកាន់បិណ្ឌជុំបិណ្ឌជុំក្រុមគ្រួសារហើយអាត្មាអត់បានតាទេញោមមើលទៅនៅព្រៃហ្នឹងញោមដើមឈើហើយជូនពរមានដំណើរល្អសុខភាពល្អហើយមានសុខភាពពរថាភាពជូនពរញោមប្រុសស្រីតាមវីដេអូឃ្លីបពីក្នុងព្រៃទៅញោមអូដើមនេះឈឹមផ្លូវគឺបាក់ណាស់ញោមអើយបាក់មែនតើកុយយន់ប៉ុនកុយយន់ដល់លិចកុយយន់ភ្លឹបភ្លឹបអីកើតអីគីមកគូយត់ធ្លាក់ពុកក្រប៉ែអឺ
ួលនេះគេថាផ្ទួលបរានភូមិបរានជុំវិញទំនាបទាំងអស់ផ្ទួលនេះមួយពោះអូកយន្តគេដាក់នឹងដែរហ៎កយន្តមកមុនបានគេចូលទៅក្នុងកយន្តញញរត់ត្រីអូដាក់ភ្លើងស្រាច់នេះកយន្តញញរត់ត្រីអង្គស្អីគេនេះបានសັດអីស៊ីទៅព្រោះនេះបានចាប់អើយច្រំដើកចំតគួតអីខុសបំរាមទឹមនេះសັດត្រីបងត្រីដាក់សំណាញ់អត់អីទេអូទឹកឡើងដល់ហ្នឹងនេះទឹកផ្លៃនេះមកបំរាមតាហាមចូលប្រើប្រាស់ជឿទឹកក្នុងតំបន់នេះគេលែងឲ្យដងឲ្យតំបន់ដល់តំបន់ស្នូលតំបន់ត្រីពងអឺអារត់តាមិនទាន់ចប់អីច្បាច់កលលិនដាត់នោះបានអីខ្លះធុំដឹកតកធុំដឹកតកហើយដឹកម៉ូតូដឹកតកមកនេះបាទអូយវេទនីមកតោះវេទកនីស្មាននរអីអូយើងរឹកមករឹកលំអមយើងនេះចុះនេះដែរមកចុះទៅទៅនេះដើមនេះដើមនេះចោលទៅអីទៅនេះចុងនោះណូមិនព្រៃសុកដល់ស៊ីងផ្សានងាប់ហើយមិនតែមកប៉ុណ្ណាសារគុំបាត់មូអឺដល់ពេលចេះស្ងាត់ទៅនៅព្រៃដល់ពេលវាផ្លូវបាក់ចូលពេលស្ងាត់ទៅនៅអត់មានឃើញណាគេមកមិននេះគេបានថាមកវិញនោះមកដល់សត្វជុងមកឃើញឃើញនេះទេចានេះគេយន់ណាគេនេះគេយន់មកមុនឃើញមក5 6នាក់ប្រប្រោះហ្នឹងបោះញុំឯងនៅកន្លែងណានេះញុំឯងមកអឺទៅណាទៅណាអូកាន់បើប្រកែតមោតមោថ្មខ្ជិលណោះសើអីញ៉ាំអី